បែងស៊ីសងមួយកន្លែងជ្រកក្រោមតូបកាហ្វេក្នុងស្រុកភ្នំព្រះសមត្ថកិច្ចមិនមានចំណាត់ការទីតាំងលបែងស៊ីសងអាប៉ោងបៀមួយកន្លែងដែលជ្រកក្រោមផ្លាកយីហោតូបកាហ្វេបាននឹងកំពុងពពកពពួនមានការចាក់ភ្នាល់យ៉ាងគគ្រឹកគគ្រេងតែសមត្ថកិច្ចបែរជាពុំអើពើទៅវិញបើតាមប្រជាពលរដ្ឋបានដឹងថាទីតាំងលបែងស៊ីសងខាងលើស្ថិតក្នុងភូមិអូឃុំពេជ្រចិន្តាស្រុកភ្នំព្រឹកជារៀងរាល់ថ្ងៃគេសង្កេតឃើញថាមានមនុស្សប្រុសស្រីចេញចូលលេងយ៉ាងអនាធបត័យទាំងយប់ទាំងថ្ងៃចំណែកខាងអាជ្ញាធរវិញពុំដែលឃើញចោះណែនាំឬបង្ក្រាបឡើយប្រជាពលរដ្ឋបានបន្តថាទីតាំងលបែងខាងលើមិនត្រឹមតែលេងអាប៉ោងនិងបៀនោះទេថែមទាំងមានការចាក់ភ្នាល់ប្រដាល់រៀងរាល់ថ្ងៃសៅរ៍និងអាទិត្យស្រែកហោកញ្ជ្រៀវបង្កការរំខានដល់ការរស់នៅរបស់អ្នកជិតខាងថែមទៀតផងពាក់ព័ន្ធនឹងករណីនេះលោកសុងសុភ័ក្រអធិការស្រុកភ្នំព្រឹកបានឲ្យដឹងតាមទូរស័ព្ទថាលោកមិនបានដឹងថាទីតាំងខាងលើមានការបើកលេងល្បែងស៊ីសងនោះទេចំណែកលោកពុទ្ធរាមេបញ្ជាការកងរាជអាវុធហត្ថស្រុកភ្នំព្រឹកបានប្រាប់ថារឿងល្បែងស៊ីសងបៀអប៉ោងជ្រកក្រោមតូបកាខ្វេខាងលើគឺលោកមិនបានដឹងទេចាំលោកចាត់ឲ្យកម្លាំងរបស់លោកចុះទៅមើលបើទោះជាយ៉ាងនេះក្តីប្រជាពលរដ្ឋអសតទោះជាយ៉ាងនេះក្តីប្រជាពលរដ្ឋសង្ឃឹមថាអាជ្ញាធរមានសមត្ថកិច្ចនិងមានវិធានការលើទីតាំងលបែងខាងលើព្រោះថាលបែងស៊ីសងគឺផ្ទុយទៅនឹងគោលនយោបាយភូមិឃុំមានសុវត្ថិភាពដែលរាជរដ្ឋាភិបាលបានកំណត់